ចឹងដូចជំរាបជូនបងប្អូនចឹងថ្ងៃហ្នឹងប្រធានបទសំខាន់របស់ខ្ញុំគឺខ្ញុំនិយាយអំពីភាពជាអ្នកដឹកនាំតើវាមានភាពសំខាន់អីខ្លះសម្រាប់យើងសម្រាប់គ្រួសារសម្រាប់ស្ថាប័នហើយនិងសម្រាប់សង្គមជាតិរបស់យើងណាបងប្អូនអញ្ចឹងអ្វីដែលខ្ញុំចង់ជំរាបថ្ងៃហ្នឹងគឺប្រធានបទហ្នឹងហើយមុននឹងឈានចូលទៅដល់ប្រធានបទហ្នឹងខ្ញុំចង់ចាប់ផ្ដើមជាមួយនឹងនិយមន័យរបស់វាបន្តិចបងប្អូនជាទូទៅតើបងប្អូនយល់ថានិយមន័យភាពជាអ្នកដឹកនាំរបៀបម៉េចបងប្អូនណាតើភាពជាអ្នកដឹកនាំមានន័យថាម៉េចខ្ញុំដើម្បីកុំឲ្យខាតពេលខ្ញុំចង់សង្ខេបនិយមន័យវាបន្តិចដល់បងប្អូននិយមន័យភាពជាអ្នកដឹកនាំតាមដែលខ្ញុំស្វែងយល់ជាមួយនឹងឯកសារហើយនឹងការស្រាវជ្រាវផ្សេងផ្សេងគេបានឲ្យនិយមន័យស្តៀងគ្នារួមគ្នាថាភាពជាអ្នកដឹកនាំហ្នឹងគឺជាដំណើរបងប្អូនវាគឺជាដំណើរដែលមនុស្សឬក៏អ្នកដឹកនាំហ្នឹងអាចមានឥទ្ធិពលទៅលើមនុស្សផ្សេងទៀតណាមនុស្សម្នាក់គឺជាដំណើរការដែលមនុស្សអាចមានឥទ្ធិពលទៅលើមនុស្សដទៃទៀតនោះក្នុងការឈានទៅដល់ការសម្រេចគោលដៅឬក៏ចក្ខុវិស័យរួមណាមួយប្រកបដោយភាពវិជ្ជមានណាបងប្អូនតោះនេះអញ្ចឹងនៅក្នុងនិយមន័យនេះយើងផ្ដោតទៅលើជាដំណើរការគេថាភាពជាអ្នកដឹកនាំគឺជាដំណើរការដែលមនុស្សម្នាក់ឬមនុស្សមួយក្រុមអាចមានឥទ្ធិពលទៅលើអ្នកដទៃដើម្បីឈានទៅដល់ការសម្រេចគោលដៅឬក៏ចក្ខុវិស័យរួមណាមួយណាហ្នឹងគេហៅថាភាពជាអ្នកដឹកនាំណាបងប្អូនភាពជាអ្នកដឹកនាំអញ្ចឹងនិយមន័យរបស់វាវាជាដំណើរការបងប្អូនការដឹកនាំមិនមែនជាដំណើរការនៃការមានឥទ្ធិពលលើអ្នកដទៃអញ្ចឹងវាមិនមែនជាឋានៈឬក៏ជាតួនាទីទេបងប្អូនណាសូមបងប្អូនញែកកន្លែងនេះឲ្យច្បាស់បងប្អូនយល់ណាខ្លះមួយចំនួនគាត់យល់ថាភាពជាអ្នកដឹកនាំវាគឺជាតួនាទីនៃអ្នកដឹកនាំណាដោយសារតួនាទីរបស់យើងអីជា manager ជាប្រធាននេះជាប្រធាននោះអីចឹងទៅប៉ុន្តែចង់បញ្ជាក់ប្រាប់បងប្អូនថាភាពជាអ្នកដឹកនាំមិនមែនរឿងតួនាទីទេវារឿងបុគ្គលភាពរបស់មនុស្សវាជារឿងសមត្ថភាពរបស់មនុស្សដែលអាចមានឥទ្ធិពលទៅលើអ្នកដទៃទៅលើខ្លួនឯងទៅលើអ្នកដទៃដើម្បីក្នុងការធ្វើការរួមគ្នានិងក្នុងការសម្រេចគោលដៅណាមួយដែលជាគោលដៅរួមឬក៏ជាចក្ខុវិស័យរួមណាបងប្អូននឹងគឺជានិយមន័យជារួមនៃភាពជាអ្នកដឹកនាំនៃភាពជាអ្នកដឹកនាំប៉ុន្តែនៅពេលដែលខ្ញុំនិយាយពីភាពជាអ្នកដឹកនាំបងប្អូនមួយចំនួនប្រហែលជាគិតថាភាពជាអ្នកដឹកនាំតោះតែយើងទៅដឹកនាំគេមែនទេតោះយើងទៅដឹកនាំគេត្រឹមត្រូវអត់ខុសទេប៉ុន្តែខ្ញុំចង់ផ្ដើមប្រាប់បងប្អូនឲ្យបានច្បាស់ថាកាលណាដែលយើងនិយាយអំពីភាពជាអ្នកដឹកនាំមិនមែនមានន័យតែមួយយ៉ាងថាតតែយើងទៅដឹកនាំអ្នកដទៃទេគឺវាផ្ដើមចេញអំពីការដឹកនាំខ្លួនឯងណាបងប្អូនការដឹកនាំខ្លួនឯងយើងពេលខ្លះយើងកន្លែងដែលខ្ញុំផ្ដោតទៅលើរឿងដឹកនាំអ្នកដទៃយើងភ្លេចរឿងការដឹកនាំខ្លួនឯងដូច្នេះភាពជាអ្នកដឹកនាំគឺរួមទាំងការដឹកនាំខ្លួនឯងផងដែរហើយនឹងដឹកនាំអ្នកដទៃដឹកនាំអ្នកដទៃបាទអាហ្នឹងគឺខ្ញុំចង់ឲ្យបងប្អូនស្វែងយល់កន្លែងហ្នឹងថាដើម្បីទៅដឹកនាំអ្នកដទៃបានជោគជ័យផ្ដើមចេញពីយើងដឹកនាំខ្លួនឯងឲ្យបានជោគជ័យមុនគេសិនឥឡូវខ្ញុំចាប់ផ្ដើមនិយាយអំពីការដឹកនាំខ្លួនឯងតើការដឹកនាំខ្លួនឯងហ្នឹងផ្ដោតទៅលើអីគេខ្លះណាបងប្អូនណាផ្ដោតទៅលើអីគេខ្លះការដឹកនាំខ្លួនឯងទី1បងប្អូនត្រូវដឹងថាតើស្អីទៅគឺជាគោលដៅជីវិតរបស់យើងរកឲ្យឃើញនៅគោលដៅជីវិតរបស់យើងឲ្យបានមុនណាបងប្អូនណាណាអញ្ចឹងស្វែងរកគោលដៅជីវិតរបស់ខ្លួនឯងឲ្យបានមុនថាតើយើងចង់មើលឃើញខ្លួនយើងមួយឆ្នាំទៅមុខ2ឆ្នាំទៅមុខ3ឆ្នាំទៅមុខ10ឆ្នាំទៅមុខតើជីវិតចុងក្រោយរបស់យើងតើយើងចង់មើលឃើញខ្លួនយើងជាមនុស្សបែបណាចង់មើលឃើញខ្លួនយើងជាមនុស្សបែបណាណាបងប្អូនគឺកំណត់គោលដៅខ្លួនឯងឲ្យឃើញព្រោះបើសិនជាបងប្អូនអត់បានកំណត់គោលដៅខ្លួនឯងទេអត់ដឹងថាត្រូវដឹកខ្លួនឯងទៅរណាទៅដល់កន្លែងណាទេបងប្អូនសម័យមើលថាឥឡូវបើយើងជិះម៉ូតូឌុបឬក៏យើងជិះតាក់ស៊ីពេលយើងឡើងតាក់ស៊ីតើម្ចាស់តាក់ស៊ីហ្នឹងគេសួរយើងថាម៉េចបងប្អូនគេសួរថាបងអញ្ជើញទៅណាទៅអត់បងបងប្អូនជិះម៉ូតូឌុបក៏ចឹងដែរថាបងអញ្ជើញទៅណាហ៎អញ្ចឹង ប្រសិនបើយើងអត់អាចឆ្លើយបានទេថាតើយើងចង់ទៅណាគេក៏មិនអាចដឹកយើងនាំយើងទៅដល់កន្លែងណាកើតដែរប្រកាសជាជិះនៅជុំវិញវិលវល់ពេញប៉ុណ្ណឹងហើយដូច្នេះរឿងចាប់ដើមសំខាន់ជាងគេបំផុតនៃខ្លួនយើងគឺត្រូវមានគោលដៅច្បាស់លាស់ថាតើយើងចង់មើលឃើញខ្លួនយើងជានរណាសម្រាប់អនាគតរបស់យើងសម្រាប់5ឆ្នាំទៅមុខ10ឆ្នាំទៅមុខហើយនឹងជីវិតចុងក្រោយរបស់យើងតើយើងចង់មើលឃើញខ្លួនយើងជានរណាណាមើលឃើញខ្លួនយើងជានរណានេះគឺជាជំហានដំបូងទី2បន្ទាប់ពីយើងមើលឃើញថាយើងចង់ទៅណាហើយតើយើងបានរៀបចំផែនការក្នុងការដឹកខ្លួនឯងទៅរកអាហ្នឹងដោយវិធីណាអាហ្នឹងយើងហៅថាផែនការអភិវឌ្ឍហើយនឹងផែនការអនុវត្តសកម្មភាពនៃការដឹកនាំខ្លួនឯងតើយើងចង់ដឹកខ្លួនយើងទៅរបៀបម៉េចយើងធ្វើអីគេខ្លះដើម្បីនាំយើងទៅដល់ហ្នឹងតើយើងមានសមត្ថភាពគ្រប់គ្រាន់ដើម្បីទៅដល់អាគោលដៅចុងក្រោយរបស់យើងនឹងហើយនៅឧទាហរណ៍ថាយើងចង់ក្លាយទៅជាវិជ្ជបណ្ឌិតឆ្នើមម្នាក់យើងចង់ក្លាយទៅជាអ្នកនយោបាយឆ្នើមម្នាក់យើងចង់ក្លាយទៅជាអ្នកអភិវឌ្ឍសង្គមដ៏ល្អម្នាក់ដែលគេស្គាល់របស់យើងនៅក្នុងប្រទេសស្គាល់យើងទៅក្រៅប្រទេសឧទាហរណ៍ប៉ុន្តែយើងសួរថាតើសមត្ថភាពរបស់យើងពេលបច្ចុប្បន្ននេះយើងទៅដល់នឹងដែរតើយើងគួរតែមានផែនការអភិវឌ្ឍសមត្ថភាពខ្លួនឯងទៅមិនហ៎ចឹងកន្លែងហ្នឹងដែរបងប្អូនត្រូវស្វែងយល់ពីខ្លួនឯងទី3មានគោលដៅមានផែនការអភិវឌ្ឍសមត្ថភាពខ្លួនឯងមានផែនការអនុវត្តតើទី3យើងត្រូវធ្វើអីទៀតយើងលើកទឹកចិត្តជំរុញខ្លួនឯងក្នុងការអនុវត្តសកម្មភាពការងារហ្នឹងទៅរកគោលដៅយើងរបៀបម៉េចព្រោះជាទូទៅបងប្អូននៅពេលដែលយើងចាប់ផ្ដើមអនុវត្តជាក់ស្ដែងនៅពេលដែលយើងអនុវត្តជាក់ស្ដែងយើងនឹងជួបរឿងជាច្រើនឧបសគ្គជាច្រើនដែលប្រឈមនៅតាមដំណើរនៃផ្លូវដែលយើងត្រូវដើរទៅរកគោលដៅយើងហ្នឹងអញ្ចឹងយើងប្រឈមហើយបងប្អូនជឿខ្ញុំថាជាមនុស្សនរណាក៏មានបញ្ហាបាក់ទឹកចិត្តឬក៏ធ្លាក់ទឹកចិត្តដែរឬពេលខ្លះរៀងខ្ជិលច្រោះដែរអញ្ចឹងរឿងសំខាន់ជាងគេបំផុតហ្នឹងនៅពេលដែលយើងគ្រប់គ្រងខ្លួនយើងយើងត្រូវគ្រប់គ្រងភាពខ្ជិលច្រោះរបស់យើងយើងត្រូវគ្រប់គ្រងនៅទឹកចិត្តរបស់យើងបើវាធ្លាក់យើងត្រូវទាញវាឡើងមកវិញណាទាញវាឡើងមកវិញហើយបើយើងជួយខ្លួនយើងទាញខ្លួនយើងអត់បានទៅរកមនុស្សដែលជួយយើងទាញយើងត្រឡប់យើងមកវិញព្រោះពេលខ្លះយើងអត់អាចទាញខ្លួនយើងបាននៅពេលដែលយើងអត់អាចគ្រប់គ្រងខ្លួនឯងបានល្អពេលខ្លះធ្លាក់ទឹកចិត្តអញ្ចឹងបានមានអ្នកខ្លះរហូតទៅដល់នេះបងប្អូនដេកឈឺសម្លាប់ខ្លួនណានៅកើតទុករីងរៃនៅហ្នឹងទៅហ៎បាក់ទឹកចិត្តអញ្ចឹងត្រូវរកអ្នកជួយរកអ្នកផ្ដល់គំនិតរកអ្នកទាញរកអ្នកឲ្យពន្លឺឲ្យផ្លូវណាអញ្ចឹងអានឹងជាការលើកទឹកចិត្តជាការលើកទឹកចិត្តខ្លួនឯងអញ្ចឹងសំខាន់ជាងគេបំផុតគឺថាយើងមានគោលដៅមានផែនការអនុវត្តហើយការអនុវត្តផែនការការដើរទៅរកគោលដៅយើងប្រឈមនឹងបញ្ហាដូច្នេះហើយបានជាយើងត្រូវចេះលើកទឹកចិត្តនិងជំរុញខ្លួនឯងដើម្បីជំនះនៅបញ្ហាទាំងអស់ហ្នឹងជំនះនៅបញ្ហាទាំងអស់ហ្នឹងចុងក្រោយមួយទៀតបងប្អូនត្រូវចេះរៀនវាយតម្លៃសម្រាប់ខ្លួនឯងតើយើងដើរដល់ណាហើយយើងធ្វើស្អីបានល្អធ្វើស្អីមិនទាន់បានល្អតើស្អីដែលយើងគួរតែកែប្រែខ្លួនឯងបន្ថែមណាបងប្អូនភ្លេចឆ្លុះបញ្ចាំងវាយតម្លៃខ្លួនឯងជាប្រចាំព្រោះអ្វីដែលយើងធ្វើទៅគ្រប់យ៉ាងមិនប្រកាសថាត្រូវទាំងអស់ទេបងប្អូនអាចនឹងមានខុសអាចនឹងមានឆ្គងអាចនឹងខ្វះខាតដូច្នេះកំហុសឆ្គងរបស់មនុស្សម្នាក់ៗតែងកើតមានទាំងអស់ប៉ុន្តែសំខាន់តើយើងចេះតែយើងចេះវាយតម្លៃហើយនឹងរកឃើញឆ្លុះបញ្ចាំងនៅចំណុចខ្វះខាតចំណុចល្អខ្លួនឯងនឹងបានប៉ុន្មានហើយយើងកែប្រែវាយ៉ាងម៉េចសម្រាប់សកម្មភាពបន្តបន្ទាប់ដែលយើងត្រូវធ្វើដូច្នេះបងប្អូនត្រូវធ្វើកិច្ចការងារហ្នឹងនោះហើយសរុបមកវិញបងប្អូនណាមានគោលដៅច្បាស់លាស់មានផែនការអនុវត្តសកម្មភាពការដឹកនាំខ្លួនឯងអនុវត្តប្រកបដោយភាពម៉ឺងម៉ាត់ភាពតស៊ូភាពជំនះហើយនឹងការចុងក្រោយការវាយតម្លៃខ្លួនឯងជាប្រចាំហើយកែតម្រូវវាអាហ្នឹងហើយគឺជាថាមពលគឺជាសមាសធាតុនៃការដឹកនាំខ្លួនឯងណាបងប្អូនអញ្ចឹងវាសំខាន់ហ្នឹងណាបងប្អូនកាលណាយើងមានការដឹកនាំល្អយើងអាចដឹកខ្លួនឯងទៅរកផ្លូវដែលយើងចង់ឃើញខ្លួនយើងអញ្ចឹងការដឹកនាំវាមានភាពសំខាន់សម្រាប់ខ្លួនឯងអញ្ចឹងណាអញ្ចឹងសូមឲ្យបងប្អូនស្វែងយល់ថាអាហ្នឹងវាសំខាន់ឥឡូវពេលដែលយើងដឹងថាវាសំខាន់សម្រាប់ខ្លួនយើងហើយបន្តទៅទៀតបងប្អូនដែលធ្វើអីទៀតចេញពីខ្លួនឯងទៅការដឹកនាំគ្រួ គ្រួសារនេះកាលណាខ្ញុំនិយាយគ្រួសារមួយម៉ាត់យើងមានអីគេខ្លះបងប្អូនយើងមានឪពុកម្ដាយយើងមានប្រពន្ធកូនយើងមានបងប្អូនពូមៀមីងដែលខ្មែរយើងហៅថាចំណង5ប្រការណាបងប្អូនបងប្អូនដែលឮភាសាខ្មែរយើងហៅថាចំណង5ប្រការគឺញាតិមិត្តបងប្អូនទាំងខ្លួនយើងទាំងខាងគ្រួសាររបស់យើងទាំងអស់ហ្នឹងគេហៅថាគ្រួសារគេហៅថាគ្រួសារអញ្ចឹងមិញបើបងប្អូនមួយចំនួនថាពេលដឹកនាំខ្លួនឯងសឹងតែពិបាកផងពេលខ្លះខ្លួនឯងខ្ជិលអត់ដឹងថាត្រូវធ្វើម៉េចហើយពេលខ្លះខ្ជិលបងប្អូនខ្លះខ្ជិលខ្លួនឯងជាព្យាយាមរកលេសរកហេតុផលឲ្យខ្លួនឯងដើម្បីគិតថាខ្លួនឯងនឹងត្រូវហើយជួនកាលខ្លួនឯងខុសអត់ហ៊ានទទួលស្គាល់ថាខ្លួនឯងខុសដើម្បីជួយព្យាយាមរកហេតុផលដើម្បីលាក់បាំងកំហុសខ្លួនឯងហើយជាយល់ថាខ្លួនឯងធ្វើអានឹងខុសខ្លួនឯងធ្វើអានឹងមិនល្អមកពីរឿងនេះមកពីរឿងនោះរឿងកត្តាខាងក្រៅទាំងអស់ប៉ុន្តែអត់ដែលបានឆ្លុះបញ្ចាំងខ្លួនឯងអញ្ចឹងអានឹងរឿងខ្លួនយើងដឹកនាំខ្លួនយើងពិបាកមកកលៈចុះយើងដឹកនាំគ្រួសារដែលមានមនុស្សច្រើននៅជាមួយនឹងយើងតើយើងត្រូវមានគេហៅថាសិល្បៈឬក៏ចំណេះជំនាញក្នុងការដឹកនាំរបៀបម៉េចដើម្បីបង្កើតទៅដល់សុខដុមនីយកម្មហើយនឹងការរីកចម្រើនរបស់គ្រួសារអញ្ចឹងគោលដៅនៃការដឹកនាំគ្រួសារគឺទៅរកអីបងប្អូនសុភមង្គលសុខដុមនីយកម្មហើយនឹងការរីកចម្រើនរបស់គ្រួសារកាលណាខ្ញុំនិយាយពីការរីកចម្រើនរបស់គ្រួសារគឺសំដៅទៅលើការរីកចម្រើនផ្នែកសេដ្ឋកិច្ចរបស់គ្រួសារណាអញ្ចឹងយើងដឹកនាំគ្រួសារមិនមែនចង់បានថាត្រឹមតែឲ្យគ្រួសារមានលុយមានកាក់ណាបងប្អូនគឺយើងត្រូវការសុខដុមនីយកម្មស្អីគេសុខដុមនីយកម្មនៅក្នុងគ្រួសារភាពស៊ីសង្វាក់គ្នាភាពត្រូវរូវគ្នាភាពល្អុកល្អឿននឹងគ្នាភាពសប្បាយរីករាយជាមួយគ្នានៅក្នុងគ្រួសារនឹងហើយដែលយើងហៅថាសុខដុមនីយកម្មនៅក្នុងគ្រួសារណាអញ្ចឹងពេលខ្លះយើងព្យាយាមដឹកនាំខ្លួនឯងជោគជ័យតែម្នាក់ឯងប៉ុន្តែគ្រួសាររបស់យើងអត់ជោគជ័យមនុស្សនៅក្នុងគ្រួសាររបស់យើងអត់ស៊ីសង្វាក់នឹងគ្នាអត់ត្រូវរូវគ្នាអានោះក៏រាប់ថាយើងអត់ជោគជ័យដែរបងប្អូនព្រោះយើងម្នាក់ឯងយើងត្រូវការគ្រួសាររបស់យើងជោគជ័យរួមគ្នាដែរយើងត្រូវការជោគជ័យរួមគ្នាដែរយើងមិនអាចរស់នៅតែម្នាក់ឯងកើតទេដូច្នេះហើយសុខដុមនីយកម្មការដឹកនាំសិល្បៈនៃការដឹកនាំឲ្យគ្រួសារមួយមានសុខដុមនីយកម្មមានភាពរីកចម្រើនខាងផ្នែកសេដ្ឋកិច្ចនៅក្នុងគ្រួសារគឺជារឿងដែលសំខាន់ដូច្នេះប្រសិនបើយើងខ្វះសិល្បៈនៅក្នុងការដឹកនាំក្នុងការទំនាក់ទំនងក្នុងការជជែកពិភាក្សាក្នុងការនិយាយក្នុងការដាស់តឿនក្នុងការជួយជំរុញគ្នានៅក្នុងគ្រួសាររបស់យើងអញ្ចឹងយើងអាចឈានទៅដល់ការរីកចម្រើននិងការសុខដុមនីយកម្មនៅក្នុងគ្រួសាររបស់យើងបានទេបងប្អូនចឹងកន្លែងហ្នឹងហើយគឺជាភាពសំខាន់មួយទៀតណាជួនកាលបងប្អូនឡៃរវល់ឡស៊ីឡៃរវល់ធ្វើការយើងតែងតែយកហេតុផលថាយើងរវល់នេះរវល់នោះប៉ុន្តែយើងភ្លេចខ្លួនឯងថានៅក្នុងគ្រួសាររបស់យើងមាននរណាមានប្រពន្ធរបស់យើងមានកូនរបស់យើងមានស្វាមីរបស់យើងមានបងប្អូនរបស់យើងសាច់ថ្លៃសាច់បង្កើតរបស់យើងឪពុកម្ដាយរបស់យើងចឹងអ្នកទាំងអស់នោះហើយគឺជាអ្នកដែលនឹងរងឥទ្ធិពលដោយសារតែភាពជាអ្នកដឹកនាំរបស់យើងដែលយើងជាបង្គោលគ្រួសាររបស់យើងផងដែរណាអញ្ចឹងរឿងទាំងអស់នេះមិនមែនលេងសើចទេបងប្អូនណាគឺត្រូវការការយកចិត្តទុកដាក់ការពង្រឹងចំណេះដឹងជំនាញនិងសិល្បៈរបស់យើងក្នុងការដឹកនាំគ្រួសារនៅពេលដែលយើងមានចំណេះដឹងជំនាញក្នុងការដឹកនាំគ្រួសាររបស់យើងល្អដំណាក់កាលបន្ទាប់បងប្អូនទៅធ្វើអីទៀតយើងចេញពីការដឹកនាំគ្រួសារយើងទៅដឹកនាំស្ថាប័នណាបងប្អូនយើងដឹកនាំស្ថាប័នអញ្ចឹងនៅក្នុងស្ថាប័នរបស់យើងមានមនុស្សជាច្រើនដែលនៅធ្វើការជាមួយយើងមានអ្នកដែលនៅក្រោមបង្គាប់របស់យើងជាថ្នាក់គ្រប់គ្រងរបស់យើងជាបុគ្គលិករបស់យើងទាំងអស់នោះដែលអ្នកដែលទទួលផលប៉ះពាល់ចេញអំពីសិល្បៈនៃការដឹកនាំរបស់យើងណាសិល្បៈនៃការដឹកនាំរបស់យើងដូច្នេះយើងត្រូវតែមានសិល្បៈក្នុងការដឹកនាំស្ថាប័នរបស់យើងសួរថាតើយើងដឹកនាំស្ថាប័នយើងទៅណាហើយធ្វើម៉េចទៅដើម្បីការដឹកនាំស្ថាប័នយើងល្អយើងចង់បានតែមួយគត់គឺធ្វើម៉េចការរីកចម្រើនរបស់ស្ថាប័នអញ្ចឹងដើម្បីការរីកចម្រើនរបស់ស្ថាប័នគេត្រូវការអ្នកដឹកនាំនឹងមានចក្ខុវិស័យក្នុងការឲ្យក្រុមហ៊ុននិងស្ថាប័ននឹងរីកចម្រើនថាតើ10ឆ្នាំទៅមុខទៀតស្ថាប័នមួយនឹងក្រុមហ៊ុនមួយនឹងវារីកទៅដល់ណា។ គឺគាត់បង្កើតចក្ខុវិស័យហើយនាំចក្ខុវិស័យនាំក្តីស្រមៃនឹងបញ្ជាដល់បុគ្គលិករបស់យើងហើយនាំបុគ្គលិកទាំងអស់ហ្នឹងប្រឹងប្រែងធ្វើកិច្ចការងារបង្កើតយុទ្ធសាស្ត្របង្កើតសកម្មភាពរុញដើម្បីឲ្យទៅដល់គោលដៅដែលយើងចង់បានអញ្ចឹងប្រសិនបើយើងធ្វើអាហ្នឹងអត់បានអញ្ចឹងគោលដៅនៃការរីកលូតលាស់របស់ស្ថាប័នក៏អត់អាចទៅសម្រេចបានដែរដូច្នេះហើយសិល្បៈនៃការដឹកនាំរបស់យើងជាអ្នកដឹកនាំនឹងគឺមានភាពសំខាន់សម្រាប់ស្ថាប័នហ្នឹងនៅពេលដែលយើងធ្វើវាបានល្អស្ថាប័នហ្នឹងមានផលវិជ្ជមានដើម្បីទៅដល់សង្គមទៅដល់សេដ្ឋកិច្ចរបស់យើងបើយើងដឹកនាំសង្គមល្អដឹកនាំស្ថាប័នហ្នឹងល្អយើងចាប់ផ្ដើមប្រមូលផ្ដុំមនុស្សល្អល្អយើងធ្វើកិច្ចការងារដែលល្អដែលមានផលប៉ះពាល់ល្អទៅដល់សង្គមទៅដល់សេដ្ឋកិច្ចទៅដល់សង្គមមិនទៅព្រោះសកម្មភាពនៃអាជីវកម្មរបស់យើងវាអាចនឹងមានឥទ្ធិពលល្អទៅដល់សង្គមរបស់យើងតាមរយៈសកម្មភាពនៃអាជីវកម្មរបស់យើងហ្នឹងណាបងប្អូនមើលក្រុមហ៊ុនធំធំបងប្អូនណាក្រុមហ៊ុនធំធំនៅលើពិភពលោកបងប្អូនបានឃើញដូចជាក្រុមហ៊ុន Microsoft ក្រុមហ៊ុនធំធំជាផ្សេងទៀត Microsoft គាត់យកចំណែកនៃប្រាក់ចំណេញរបស់គាត់ចូលនៅក្នុងមូលនិធិគាត់ហៅថា Melinda and Gates Foundation ហើយមូលនិធិហ្នឹងគឺចាប់ផ្ដើមយកទៅជួយជំនួយអភិវឌ្ឍក្នុងការផលិតថ្នាំឬក៏ការសិក្សាស្រាវជ្រាវបែបវិទ្យាសាស្ត្រផ្សេងៗដែលបម្រើផលប្រយោជន៍ទៅដល់មនុស្សសង្គមជាពិសេសនៅក្នុងសង្គមដែលមានប្រជាជនទុនខ្សោយដែលគាត់ត្រូវការដូចជាខ្ញុំនៅចាំថាដូចគេរកថ្នាំផលិតថ្នាំព្យាបាលជំងឺអេដថ្នាំព្យាបាលនេះព្យាបាលនោះហើយមូលនិធិហ្នឹងក៏បានទៅផលិតគំនិតបង្កើតថ្មីមួយចំនួនបង្កើតទៅជាគេហៅថាហេដ្ឋារចនាសម្ព័ន្ធផ្សេងផ្សេងសម្រាប់ប្រទេសក្រីក្រដទៃទៀតរួមទាំងប្រទេសយើងក៏ទទួលមូលនិធិរបស់ Melinda and Gates Foundation ដែរបងប្អូនអញ្ចឹងទាំងអស់នោះហើយដែលខ្ញុំចង់និយាយថាបើគ្មានអ្នកដឹកនាំដែលល្អដែលពូកែទេវាមិនអាចដឹកនាំក្រុមហ៊ុនដែលនាំទៅដល់ពង្រីកដែលមានឥទ្ធិពលទៅដល់សង្គមវិជ្ជមានបែបនោះទេណាក្រៅតែពីឥទ្ធិពលនៃផលវិជ្ជមានបែបសង្គមក៏នាំការរីកចម្រើនទៅដល់ការដឹកនាំបែបសេដ្ឋកិច្ចបែបសេដ្ឋកិច្ចមានអីគេខ្លះបងប្អូនសម្រាប់ស្ថាប័នមួយនៅទី1គឺយើងបង្កើតការងារណាយើងបង្កើតការងារទី2យើងបង្កើតសកម្មភាពពាណិជ្ជកម្មនៅក្នុងប្រទេសណានៅក្នុងទីផ្សារគេដែលយើងនាំចេញនាំចូលយើងផលិតនេះយើងផលិតនោះណាអញ្ចឹងកាលណាយើងបង្កើតសកម្មភាពសេដ្ឋកិច្ចទីផ្សារវាធ្វើឲ្យអ្នកដែលពាក់ព័ន្ធនៅក្នុងបណ្ដាញអាជីវកម្មរបស់យើងហ្នឹងគាត់ចាប់ផ្ដើមមានសកម្មភាពដែរអាហ្នឹងហើយដែលចុងក្រោយវាផលិតចំណូលសម្រាប់ស្ថាប័នហ្នឹងវាផលិតចំណូលសម្រាប់សេដ្ឋកិច្ចប្រទេសហ្នឹងណាអញ្ចឹងអាហ្នឹងហើយដែលខ្ញុំចង់និយាយអំពីផលប៉ះពាល់ផ្នែកវិជ្ជមានទៅលើផ្នែកសេដ្ឋកិច្ចហើយនិងសង្គមនៃឥទ្ធិពលរបស់ស្ថាប័នប៉ុន្តែដើម្បីទៅដល់អាហ្នឹងបានវាត្រូវការឲ្យអ្នកដឹកនាំហ្នឹងមានសិល្បៈមានចំណេះដឹងជំនាញនៅក្នុងការធ្វើកិច្ចការងារហ្នឹងធ្វើកិច្ចការងារហ្នឹងហើយនឹងមិនមែនរឿងស្រួលទេបងប្អូនវាត្រូវការការរៀនសូត្រជាប្រចាំខ្ញុំខ្លួនឯងពេលដែលខ្ញុំ live អញ្ចឹងបងប្អូនយល់ថាអូខ្ញុំប៉កែអស់ចាយ៉ាងហើយប៉ុន្តែមិនមែនទេបងប្អូនខ្ញុំនៅតែបន្តរៀនខ្លួនឯងជាប្រចាំអញ្ចឹងដូចគ្នាខ្ញុំរៀននៅក្នុងការដឹកនាំខ្លួនឯងខ្ញុំរៀននៅក្នុងការដឹកនាំគ្រួសាររបស់ខ្ញុំហើយខ្ញុំរៀននៅក្នុងការដឹកនាំស្ថាប័នដែលខ្ញុំកំពុងតែបំពេញការងារគឺខ្ញុំបន្តរៀនជាប្រចាំបងប្អូនណារៀនជាប្រចាំពីព្រោះពាក្យថាសិល្បៈនេះបងប្អូនសិល្បៈនៃការដឹកនាំនេះវាអត់មានក្បួនច្បាប់ដែលមកនិយាយប្រាប់យើងថា1បូក1ស្មើ2ឬ2បូក2ស្មើ4ទេគឺវាត្រូវការការបំលែងការច្នៃប្រឌិតហើយនឹងការផ្លាស់ប្ដូរទៅតាមស្ថានភាពនីមួយៗដូច្នេះហើយបងប្អូនចាំបាច់ត្រូវតែរៀនហើយនឹងអភិវឌ្ឍវាជាប្រចាំណាអត់អាចមើលរំលងថាអូខ្ញុំប៉កែហើយឥឡូវខ្ញុំមានហើយគ្រួសារខ្ញុំរីកចម្រើនហើយក្រុមហ៊ុនខ្ញុំធំហើយអញ្ចឹងខ្ញុំអត់មានចាំបាច់ទៅអភិវឌ្ឍអីទៀតទេប៉ុន្តែមិនមែនអញ្ចឹងទេបងប្អូនពីព្រោះអ្វីដែលបងប្អូនធ្វើវាជាប់ទំនាក់ទំនងមកជាមួយនឹងកត្តាខាងក្រៅផងដែរបងប្អូនមិនគ្រប់គ្រងតែកត្តាខាងក្នុងបានចប់ទេពីព្រោះកត្តាខាងក្រៅវាមានការផ្លាស់ប្ដូរជាប្រចាំដូចឥឡូវសម័យកាលហ្នឹងយើងរឿង COVID ចឹង COVID វាចាប់ផ្ដើមប៉ះពាល់សេដ្ឋកិច្ចរបស់ពិភពលោកទាំងមូលក្រុមហ៊ុនទាំងអស់វាប៉ះទាំងអស់ដូចគ្នាប៉ុន្តែយើងសួរថាតើបើសិននៅក្នុងស្ថានភាពហ្នឹងតើយើងបត់ខ្លួនយើងវាម៉េចយើងដឹកក្រុមហ៊ុនរបស់យើងវាម៉េចយើងដឹកគ្រួសាររបស់យើងវាម៉េច? អាហ្នឹងគឺជារឿងដែលសំខាន់ដែលចាំបាច់នឹងហើយដែលខ្ញុំនិយាយថាយើងត្រូវមានភាពច្នៃប្រឌិតភាពលះលហួននិងភាពប៉ិនប្រសប់នៅក្នុងការដឹកនាំរបស់យើងហើយយើងសួរថាបានអាហ្នឹងមកពីណាពេលខ្លះយើងនឹកឃើញខ្លួនយើងយើងចេះតែខ្លួនយើងតាមពិសោធន៍តែពេលខ្លះទៀតក៏យើងត្រូវការរៀនសូត្របន្ថែមពីអ្នកដទៃពីគ្រូរបស់យើងពីអ្នកបង្វឹករបស់យើងពីមិត្តរួមអាជីពរបស់យើងត្រូវការរៀនសូត្រពីគេជាប្រចាំណាពីជាប្រចាំអាហ្នឹងហើយដែលខ្ញុំចង់លើកឡើងមិញខ្ញុំចាប់ផ្ដើមនិយាយអំពីក្រុមហ៊ុនធ្វើក្រក្រុមហ៊ុនឥឡូវយើងនិយាយទៅដល់ចេញពីក្រុមហ៊ុនទៅទៀតយើងចេញទៅជាស្អីការដឹកនាំសង្គមណាបងប្អូនការដឹកនាំសង្គមតើស្អីដែលយើងចង់បានជាងគេបងប្អូនយើងចង់មើលឃើញសង្គមមួយដែលរីកចម្រើនមានសុខដុមនីយកម្មហើយនឹងមានភាពវិជ្ជមាននិងនិរន្តរភាពល្អណាបងប្អូនបងប្អូនចង់ឃើញសង្គមមួយដែលសម្បូរទៅដោយចោរកម្មទេបងប្អូនចង់ឃើញសង្គមមួយដែលសម្បូរទៅដោយការប្រើប្រាស់គ្រឿងញៀនទេបងប្អូនចង់ឃើញសង្គមមួយដែលមានភាពអញ្ញែអញ្ញៃទេប្រកាសជាអត់ទេប្រកាសជាអត់ទេប៉ុន្តែដើម្បីបានសង្គមមួយដែលល្អវាត្រូវការអ្នកដឹកនាំដែលល្អដែរវាត្រូវការអ្នកដឹកនាំដែលល្អដែរណាណាអញ្ចឹងការដឹកនាំដែលល្អនឹងហើយដែលបង្កើតផលវិជ្ជមានទៅដល់ការអភិវឌ្ឍនិងការរីកចម្រើននៅក្នុងសង្គមនឹងណាបងប្អូននៅក្នុងសង្គមនឹងអញ្ចឹងអានឹងដែលវាពិតជាមានភាពចាំបាច់សំខាន់ចុះចេញពីសង្គមយើងទៅប្រទេសយើងទៅប្រទេសទៀតណាបងប្អូនអញ្ចឹងយើងត្រូវការដឹកនាំប្រទេសមួយឲ្យរីកចម្រើនក៏អាស្រ័យទៅលើការដឹកនាំរបស់អ្នកដឹកនាំនឹងដែរអញ្ចឹងហើយបានជាកន្លងមកបងប្អូនបានឃើញនៅក្នុងសង្គមប្រជាធិបតេយ្យរួមទាំងប្រទេសយើងផងដែរយើងមានការបោះឆ្នោតរើសអ្នកដឹកនាំប្រទេសណារើសអ្នកដឹកនាំប្រទេសព្រោះហេតុអីបានយើងត្រូវការបោះឆ្នោតរើសការដឹកនាំប្រទេសព្រោះយើងត្រូវការអ្នកដឹកនាំដែលមានសិល្បៈដែលមានយុទ្ធសាស្ត្រដឹកនាំល្អក្នុងការរុញច្រានប្រទេសរបស់យើងទៅរកភាពរីកចម្រើនណាយើងត្រូវការអ្នកដឹកនាំដែលធ្វើឲ្យប្រទេសរបស់យើងមានសន្តិភាពគោលដៅមួយនៃការដឹកនាំប្រទេសគឺសំខាន់ជាងគេបំផុតគឺសន្តិភាពណាដែល slogan របស់នាយករដ្ឋមន្ត្រីហើយនឹង slogan របស់ប្រទេសរបស់យើងដែលយើងចំណាំនិយាយមករយៈចុងក្រោយនេះអរគុណសន្តិភាពហ្នឹងគឺជារឿងដែលសំខាន់ណាស់បងប្អូនណាខ្ញុំខ្លួនខ្ញុំផ្ទាល់ខ្ញុំអត់បានឆ្លងសង្គ្រាមសម័យប៉ុលពតទេបងប្អូនប្រែខ្ញុំជឿថាបងប្អូនហើយនឹងខ្ញុំយើងធ្លាប់បានរៀនយើងធ្លាប់បានមើលឯកសារវីដេអូប្រវត្តិសាស្ត្រឲ្យផ្សេងផ្សេងហើយយើងមើលគ្រាន់តែយើងបានរៀនបានមើលរឿងទាំងអស់ហ្នឹងយើងមានអារម្មណ៍ថាសង្វេគណាស់ប្រទេសរបស់យើងនៅពេលដែលយើងឆ្លងកាត់សង្គ្រាមទាំងអស់នោះណាអញ្ចឹងតម្រាំតែយើងបានសន្តិភាពដូចរាល់ថ្ងៃបើសម្រាប់ខ្ញុំវិញខ្ញុំដឹងតែអរគុណមែនតើហ្មងខ្លាំងជាទីបំផុតហ្មងរឿងសន្តិភាពមួយគឺជាមូលដ្ឋានចាំបាច់ជាគ្រឹះចាំបាច់នៅក្នុងការធ្វើអ្វីៗសពបែបយ៉ាងតទាំងអស់ណាបើសិនជាគ្មានអាសន្តិភាពនឹងទេគឺវាអត់មានអីទៅមុខទាំងអស់ហើយក៏ប្រហែលជាអត់មានខ្ញុំនឹងអង្គុយនិយាយនៅនឹងទៅកាន់បងប្អូនចែករំលែកទៅកាន់បងប្អូនដែរអញ្ចឹងអារឿងហ្នឹងវាត្រូវការអីវាមកពីអីវាជាលទ្ធផលនៃភាពជាអ្នកដឹកនាំរបស់ប្រទេសដែលអាចធ្វើឲ្យប្រទេសមួយមានសន្តិភាពបរិបូរណ៍ដែលអាចធ្វើប្រទេសមួយអាចរីកចម្រើនបានអានឹងដែលខ្ញុំចង់បញ្ជាក់ថាអានឹងគឺជាឥទ្ធិពលដ៏ធំធេងនៃភាពជាអ្នកដឹកនាំណាប្រសិនបើมันមានការដឹកនាំត្រូវมันមានការដឹកនាំល្អយើងប្រឈមនឹងវិបត្តិសពបែបយ៉ាងទាំងអស់ដែលកើតចេញពីលទ្ធផលនៃការដឹកនាំពិភពលោកក៏ដូចគ្នាបងប្អូនត្រូវការអ្នកដឹកនាំពិភពលោកដែលល្អដែលប្រកែដែលបង្កើតសុខដុមនីយកម្មរបស់ពិភពលោកដែរអញ្ចឹងប្រសិនបើពិភពលោកមិនមានអ្នកដឹកនាំល្អវានឹងបង្កើតសង្គ្រាមពិភពលោកហើយបងប្អូនធ្លាប់បានដឹងហើយយើងធ្លាប់រៀនមានសង្គ្រាមលោកលើកទី1សង្គ្រាមលោកលើកទី2ហ៎ថ្ងៃឥឡូវយើងមានសង្គ្រាមពាណិជ្ជកម្មទៀតហ៎ណាអញ្ចឹងអ្នកដឹកនាំពិភពលោកគឺត្រូវការសមត្ថភាពខ្លាំងមែនទែនក្នុងការទៅដឹកនាំបង្កើតសុខដុមនីយកម្មឲ្យពិភពលោកទាំងមូលណាឲ្យពិភពលោកទាំងមូលបង្កើតភាពរីកចម្រើនឲ្យពិភពលោកទាំងមូលរឿងដែលសំខាន់ជាងគេបន្តទៀតទេបងប្អូនទោះបីជាយើងដឹកនាំខ្លួនឯងក្តីដឹកនាំគ្រួសារក្តីដឹកនាំអាជីវកម្មក្តីហើយនឹងដឹកនាំប្រទេសនិងពិភពលោកក្តីគឺនិរន្តរភាពគឺជារឿងសំខាន់មែនទែនណានិរន្តរភាពគឺជារឿងដែលសំខាន់។ បងប្អូនខ្លះអាចនឹងប្រកែយើងដឹកនាំនេះយើងដឹកនាំនោះវាអាចមានវាអាចបានវាអាចល្អប៉ុន្តែត្រឹមតែមួយរយៈពេលខ្លីហើយវាក៏ដួលរលំទៅវិញវាក៏បង្កើតទៅជារឿងរ៉ាវជាច្រើនតទៅទៀតដូច្នេះហើយរឿងដែលសំខាន់ជាងគេតទៅមុខទៀតនៃភាពជាអ្នកដឹកនាំគឺនិរន្តរភាពនៃភាពជាអ្នកដឹកនាំហ្នឹងហើយគឺជារឿងដែលសំខាន់រឿងដែលសំខាន់។